ាទជម្រាបសួរបងប្អូនទាំងអស់គ្នាដែលចូលទស្សនាបន្ទោខ្ញុំបាទជម្រាបទាំងអស់គ្នាទីមេត្រីនេះគឺទស្សនវិបនៅខាងបាទព្រៃចំណោមគុំចំណោមក្រុមគោបរិយខេត្តព្រៃមន្តីគឺថ្ងៃទី2បាទ12របស់ខែតុលាឆ្នាំ2024ទឹកឡើងខ្លាំងមែនទែនបងប្អូននេះទឹកឡើងខ្លាំងបែបនេះបាទឡើងខ្លាំងមែនទែនអូវឹងនេះលើសំណង់ណាអានេះគឺទឹកឆ្នាំខែទី12អង្គរខែតុលាឆ្នាំ2024បាទទឹកឡើងឡើងទឹកឡើងចាំពូព្រៀបហើយអានបានយកមកបន្ទោទៀតអត់មានមកទឹកឆ្នាំព្រៃសឺអត់ព្រៃចំណោមអង្គរទឹកឡើងខ្លាំងទាំងណាចុះមកស្ងាយស្ងាត់អមទៀតទីងទីងក្តាមទៅទីងដល់សាភ្នំធំដូចផ្លៃជាងអូណាក្តាមគីឡូ20បាតភ្នំធំភ្នំធំ30អូខុសគ្នា10បាតដែរតួ15មីផ្លៃគាត់ចង់ទីងអីបាទស្បូនអ្នកដាក់អ៊ុយយូរណាស់ហ៎អត់ទឹកអូត្រីបានប្រមាណហ្នឹងតែឆ្លាំងទៅសឺហើយជិះបានច្រើនជាងនេះនៅណាភីចាអត់សូវត្រូវទេអូថាចិត្តហ្នឹងណាបងតាម8កូនណាជីផ្នែកទៅផែជាងនេះទៅផែជាមើលថាដំដំ20នាទីទេពីណាទៅអត់អត់ស៊ីស៊ីមចេញតប់ហ្នឹងហ្នឹងហើយហើយព្រឹកចំណោមបងទឹកឡើងកំពុងកំពុងណាទី12ជំនឿអពយមកបងវាត្រីអសត្រូវនោះអូត្រាមទឹកឡើងច្រើនតែមានរោគក្តាមរោគខ្យងអីណាមកដល់ទៅលើដែរឡើងទៅលើហើយទៅផ្ទះអាបងមើលនោះហើយបើតែឆ្ងាយទេទេមានតែឆ្ងាយទេខ្ញុំទៅជិះទៅមកទៅមកដែរបាទបើខ្លាចផ្លូវនេះខ្ញុំទៅខ្ញុំស្អើមិនបានទៅផ្លូវនេះបើស្ងួតចេះទៅរួចហើយផ្លូវនេះខ្លាចខ្លាំងវាពិបាកដែរផ្លូវលើក្នុងអាផ្លូវខាងនោះចប់មិនបាច់ទៅទេហុកកប់ឡោះមុននឹងរកទៅដើរវាជួយឯងទ្រមើលមួយស្អីណាទេផ្លូវនេះតរួចវាបាក់នេះបាក់អសូវបាក់ទេបងតាទៅខ្នេះអត់រួចបងផងហើយសផកខ្នេះគាត់ទៅហើយបងបងត្រូវខាងកលាំងបានត្រេកដាត់នោះគាត់គេបងសមិញគេបងអបែលអាដូចអាបងតេលអលអពីបងត្នេះតិចត្នោះតិចចុះ30មិញវាអត់មានវាមានអត់មានអ្នកបងសម្រាប់មានតែ2នាក់ឯងទៅបងបានតែប្រឹងណាស់ខែតាគេដឹងតគ្នាមិនទៅបងដឹងថាបាននេះត្រូវនៅលើត្រូវនោះខុសអត់ទេលើត្រូវជាងនេះអត់ត្រូវណាស់ត្រូវឆ្នាំខ្ញុំផលរាល់ឆ្នាំដែរ
តរុនមួយទីក្ដាមទីណា